ជំរាបម្ចាស់វិមានព្រឹទ្ធាចារ្យទាំងពីរមរិកា ចូលមកជំរាបម្ចាស់វិមាន ម្ចាស់វិមានម្ចាស់វិមានម្ចាស់វិមានលោកតតែបំបាច់ដែនទេវតាខ្លាចជាអ្នកក្បាច់គុណទីមួយក្នុងលោកហេតុអីក៏លោកនៅខំសមាធិទៀតបើមិនមែនព្រឹទ្ធាចារ្យទាំងពីរមរិកាសៀឈុនក៏មិនបានជួបលោកដែរម្ចាស់វិមានសៀសៀនឹកលោកចិត្តស្លាប់ទៅហើយកុំសមាធិយូរពេកហូបតំតាំងបានចូលទៅ ជំរាបម្ចាស់ សមាធិយូរយ៉ាងនេះប្រកាសជាហត់ហើយសៀវអើជួយច្បាច់អើ ជំរាបម្ចាស់វិមាន ម្ចាស់វិមានទាំងអើជួយគក់ស្មាឲ្យ ជំរាបម្ចាស់វិមានកម្លាំងទ័ពវិមានអ៊ូជីយើងឈានដល់30ម៉ឺននាក់សុទ្ធតែមានជំនាញក្បាច់គុណកម្លាំងប្រយុទ្ធមានឥទ្ធិពលបំផុតក្នុងលោកល្អម្ចាស់វិមានសម្ព័ន្ធហុងហឺអាជីវកម្មអ៊ូជីយើងប្រាក់ចំណេញត្រីមាសមុនកើនដល់80ពាន់លានហើយជាសម្ព័ន្ធទី1ក្នុងលោកអបអរម្ចាស់វិមានសម្រាប់ជាបណ្ដាំរបស់ដូនតាវិមានអ៊ូជីឡើងដល់ចំណុចកំពូលគ្មានពីរក្នុងលោកអបអរម្ចាស់វិមាន ម្ចាស់វិមានលោកធ្លាប់ថាឲ្យតែសម្រាប់ពាក្យបណ្ដាំរបស់ដូនតាលោកនឹងសម្រាប់រឿងធំក្នុងជីវិតរបស់ខ្លួនចម្រើនអ្នកស្រីម្ចាស់វិមានមែនឬមិនមែនម្ចាស់វិមានពួកយើងក៏ធំឡើងមកជាមួយគ្នាលេងជាមួយគ្នាខ្ញុំក៏ឈានដល់ដែនទេវតាបានតែកណ្ដាលគិតដល់ពេលនេះនៅក្រោមលោកតែម្នាក់គុណពួកយើងទៅជាគូពីបពីក្រវីដែលលំពេងទុកជាសមត្ថភាពអីសៀសៀខ្ញុំគ្រប់គ្រងសេដ្ឋកិច្ចក្នុងលោកមួយនាទីមួយនាទីមានលំហូរប្រាក់រាប់លានឆ្លងកាត់ដៃរបស់ខ្ញុំខ្ញុំទៅសំជាភរិយារបស់ម្ចាស់វិមានឬខ្ញុំវិញឈូអើយកចិត្តទុកដាក់ពូកែមើលថែម្ចាស់វិមានរើខ្ញុំទៅសេតាមខ្ញុំដើមទ្រូងធំរើខ្ញុំទៅម្ចាស់វិមានរើខ្ញុំទៅរើខ្ញុំ បានហើយកុំឡូឡាភរិយាម្ចាស់វិមានខ្ញុំមករើសរួចហើយចៅមុយានកូនច្បងកូនចៅនៅបៃហើយពួកលោកនៅទីនេះរៀបចំចាំខ្ញុំនាំមុយានមកដល់វិមាននិងប្រកាសប្រាប់ក្រមេឃរៀបមង្គលការ ចៅមុយាន ចៅមុយានអូយស្រឡាញ់ណាស់អើយចៅមុយានចេញមកហើយចេញមកហើយ ចៅមុយានសញ្ញាឲ្យខ្ញុំមួយ សញ្ញាឲ្យខ្ញុំមួយមកសញ្ញាមួយមកចៅមុយានសញ្ញាខ្ញុំមួយហើយចេញសួស្តីអ្នកនាងចៅខ្ញុំឈ្មោះឈិនអឺហ្វូ មេដឹកនាំក្រោមដៃទៅហើយឈិនអឺហ្វូរកខ្ញុំមិនកាអី មនិតស្មានថាអ្នកនាងចៅក៏ធ្លាប់លើឈ្មោះរបស់ខ្ញុំដែរយប់នេះខ្ញុំអញ្ជើញលោកម្ចាស់អ្នកធំប្រចាំបៃហើយឮថាគាត់ស្រឡាញ់អ្នកនាងហេតុនេះខ្ញុំចង់ហៅអ្នកនាងទៅកំដរ សុំតើយប់នេះខុសកំណត់លយារបស់ខ្ញុំថាតែមិនអាចកប់មុខឲ្យលោកទេ ខ្លាចតែមិនអាចតាមចិត្តអ្នកនាងទេ លោកកុំស្មានថាខ្ញុំជាតារាតូចតាចណាស់ណាក៏អាចប្រមាថបានអីសោះ អ្នកនាងធំនៅតកូលអភិជនធំទាំង4មែនទេតើវាយ៉ាងម៉េចនាងឡើយជាអ្នកនាងធំខ្ពស់លើសគេទៀតហើយពេលនេះគ្រួសារចៅទុកថាបរាជ័យជាបន្តបន្ទាប់កើនតែបំណុលដូចជាខ្លាចត្រូវបាត់ដល់ចង្គមអញ្ចឹងទោះបីជាពេលនេះខ្ញុំចាប់ចងនាងបោះទៅលើក្រែក៏គ្រួសារចៅមិនហ៊ានធ្វើអ្វីយើងដែរ បានជាអ្នកនាងចៅមិនទុកមុខអញ្ចឹងក៏មិនទុកខ្ញុំថាមិនទុកមុខឲ្យមនុស្សស្រីពួកឯង លោកធ្វើស្អី តែតាពួកចឹងទៅអេស្រីចង្រៃទីវាយយើងផងឯងអាឡាត់ឯងបែរជាហ៊ានវាយមនុស្សរបស់យើងឯងដឹងថាយើងជានរណាទេហ៎មិនដឹងយើងឆិនអឺហួរមេដឹកនាំក្រោមដីបៃហើយថ្ងៃនេះយើងមិនប្រកាន់ជាមួយឯងទេឆាប់ថយចេញទៅប៉ុន្តែយើងចង់ប្រកាន់ជាមួយនឹងឯង។